រូងកង្កែបកាលពីក្មេងរបស់មីងណាឲ្យទៅលឺអ្នកគ្រូលោកគ្រូរបស់មីងនិយាយអំពីរឿងកង្កែបក្នុងអណ្ដូងស្ដាប់រឿងនិទាននឹងហើយមីងអត់បានយល់អត់បានគិតអីក្រៅពីថាអូកង្កែបនោះមូលហេតុដែលគេហៅថាកង្កែបក្នុងអណ្ដូងមកពីមើលឃើញមេឃតាមម្ដុំហ្នឹងពេលដែលចាស់ទៅអភិវឌ្ឍខ្លួនពីមួយកន្លែងមួយកន្លែងការសេពគប់ ពីមនុស្សមួយចំនួនមកមួយចំនួនការផ្លាស់ប្ដូរទីលំនៅពីកន្លែងមួយមកកន្លែងមួយ ការអភិវឌ្ឍអាជីវកម្មកម្រិតនៃការជួញដូរកម្រិតនៃការធ្វើកាន់តែធំទៅធំទៅ ធ្វើឲ្យមីងជួបនៅអត្តន័យដ៏ជ្រាលជ្រៅរបស់កង្កែបនៅក្នុងអណ្ដូងតាមពិតអតីតកាលរបស់មីងបើសិនជាមីងមិនផ្លាស់ប្ដូរអាជីវកម្មមិនផ្លាស់ប្ដូរទីលំនៅមិនផ្លាស់ប្ដូរការគិតមីងមិនមែនកង្កែបនៅក្នុងអណ្ដូងទេក្មួយមីងប្រកាសជាកង្កែបនៅក្នុងរូងដ៏ជ្រៅមានតែដុំដីតែមួយដុំទូចក៏ដាក់មីងចិត្តបានដែរពីព្រោះអតីតកាលរបស់មីងកាលមីងនៅក្មេងមីងគឺជាអាជីវករមួយគេហៅថាខ្មើតដែរហ្នឹងណាមានតាកន្លែងលក់ដូរមួយមានតាផ្ទះមួយនៅមុខផ្សារមានតែឡានជិះមួយគ្រប់គ្រាន់ហើយពេលហ្នឹងឯងអូគ្រាន់បើជាងគេមែនទេក៏ប៉ុន្តែបន្ទាប់ពីមីងបានជើងមីងនេះបានឆ្លងដែនទៅបណ្ដាប្រទេសជិតខាងរបស់មីងធ្វើឲ្យមីងមើលឃើញថាហាតាមពិតអាហ្នឹងគឺជាកំតិចមនុស្សហ្នឹងមីងហេតុអីបានជាមីងត្រូវមកចំណាយពេលមួយថ្ងៃមួយថ្ងៃមួយខែមួយឆ្នាំ5ឆ្នាំនៅតែមួយកន្លែងដែលធ្វើតែដដែលដដែលបានលទ្ធផលតែដដែលដដែលបែបហ្នឹងបើថ្ងៃណាមួយអាលទ្ធផលហ្នឹងវាថយមីងឈឺឬមួយក៏ប្រការណាមួយដោយចៃដន្យតើមានការអីកើតឡើងទៅសម្រាប់ក្រុមគ្រួសាររបស់មីងធ្វើឲ្យមីងផ្លាស់ប្រែក្លាយទៅជាអាជីវករមួយដែលមានពហុជំនាញបន្ថែមនៅលើអ្វីបង្កើតនៅលើអ្វីដែលនៅទីតាំងតែមួយតែមីងក្លាយទៅជាពីមុនមីងជាអ្នកលក់មាសហ្នឹងមីងក្លាយទៅជាម្ចាស់ហាងបញ្ចាំមីងក្លាយទៅជាអ្នកដែលចងការប្រាក់មីងក្លាយទៅជាដែលអ្នកជំនួញជួញប្រែតាមរដូវកាលរបស់កសិផលប៉ុណ្ណឹងហើយមីងចាប់ផ្ដើមមានអំណួតទៀតដែរគ្រាន់បើដែរយើងពីរនាក់ប្តីយើងខំបែបនេះយើងខំបែបនេះយើងបានប៉ុណ្ណឹងចុះបើសិនជាយើងមាន10នាក់20នាក់ធ្វើឲ្យមីងបន្ថែមបុគ្គលិកដើម្បីបង្កើតប្រាក់ចំណូលក្មួយៗស្ដាប់ប្រហែលជានៅក្នុងហេតុការណ៍របស់ក្មួយបែបហ្នឹងដូចគ្នាធ្វើឲ្យមីងបន្ថែមបុគ្គលិកដើម្បីបង្កើនប្រាក់ចំណូលម្នាក់ហូបប៉ុណ្ណឹង2នាក់ហូបប៉ុណ្ណឹងបើមាន10នាក់20នាក់ប្រហែលច្រើនជាងហ្នឹងមែនទេវាអត់ដោយការគិតទេដល់ពេលមីងដើរមកដល់ដំណាក់កាលមួយទៀតក្លាយទៅជាមនុស្សមួយដែលបង្កើតឱកាសពីមុនមីងគឺជាមនុស្សដែលរាវឱកាសចាប់ឱកាសឆក់ឱកាសមីងប្រឹងអភិវឌ្ឍខ្លួនឲ្យក្លាយទៅជារហូតជាមនុស្សដែលបង្កើតឱកាសបានន័យថាបង្កើតនៅចំណេះជំនាញបង្កើតនៅកិត្តិយសកេរ្តិ៍ឈ្មោះស្នាដៃដើម្បីឲ្យគេឃើញហើយយើងក្លាយជាមនុស្សមួយដែលគួរជាទីពឹងពាក់គួរជាទីប្រឹក្សារបស់អតិថិជនរបស់យើងក្លាយជាមនុស្សមួយដែលអាចមានដើមទុនគ្រប់គ្រាន់សម្រាប់មកកាន់ណែននឹងដៃដើម្បីសម្រាប់ប្រើធ្វើសកម្មភាពនៅក្នុងអាជីពរបស់យើងទើបមីងដឹងថាអូមីងបានឆ្លងកាត់នៅកងពាន់ជាច្រើនដែលចាក់ស្រេះពោពេញដោយបញ្ហាចឹងមីងចង់ចែករំលែកនៅវីដេអូមួយនេះឲ្យទៅកូនក្មួយទាំងអស់គ្នាថ្លឹងថ្លែងវិភាគអាជីវកម្មដែលក្មួយកំពុងធ្វើសកម្មភាពដែលក្មួយកំពុងដើរថាតើក្មួយកំពុងដល់កងពាន់ទីប៉ុន្មានចំពោះមីងអាយុប៉ុណ្ណេះមីងមិនបានថាឈប់អភិវឌ្ឍខ្លួនទេមីងតែងតែព្យាយាមរៀនសូត្រអភិវឌ្ឍខ្លួនដើម្បីមីងឲ្យក្លាយទៅជាកងពាន់មួយទៀតដល់កងពាន់មួយទៀតថាតើវាជួបអីទៀតអញ្ចឹងបើមិនតាន់ជួបមីងអត់មានអីនិយាយប្រាប់ក្មួយទេឥឡូវនេះមីងប្រាប់ក្មួយថាមីងអាចមកដល់នេះគឺផុតដល់កងពាន់ដែលលំបាកកងពាន់ដែលមើលឃើញថាគ្នាច្រើនបង្កើតលុយឯងឥឡូវនេះមកដល់ថាវាអត់ stress វាអត់វិលវល់ជាមួយនឹងមនុស្សអញ្ចឹងមីងចង់ចែករំលែកថាមីងដើរដល់ហ្នឹងចាំមើលតទៅមុខទៀតបើមីងជួបហេតុការណ៍ទៀតនឹងមានវីដេអូនៅក្នុង10ឆ្នាំក្រោយទៀត OK បើសិនជាសុខភាពមីងល្អបនមីងមានមីងនឹងមានវីដេអូនៅ10ឆ្នាំទៀតដើម្បីសម្រាយអំពីចាប់ពីឆ្នាំ2025រហូតដល់2035 OK។